បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនមានជំងឺកាពះពោះវៀនសុទ្ធបុរាណចុកឆ្អល់ភើជូបកែស័ក្តិសិទ្ធយកទៅហូបដឹងតែជា100%ហ្មងពុកម៉ែបងប្អូនហើយក្នុងនេះមានច្រើនមុខដែរមានពុកមាត់ឆ្មាផ្កាសសហ្នឹងហើយនឹងសុកឆ្មាពុកមាត់ឆ្មាសុកឆ្មាមើមជុយមាន ដើមសំរោងពុកម៉ែបងប្អូន មានសំរោងមានច្រើនមុខដែរនេះហើយព្យាបាលខ្លាំងបកែទៅលើកាពះពោះវៀនឬដងបាតពី3ថ្ងៃបត់ជើងម្ដងពុកម៉ែបងប្អូនយកទៅហូបមួយថ្ងៃពីរថ្ងៃដឹងធូរហើយជាដាច់ពិតប្រកបបកែណាស់បងប្អូនបងប្អូនបានឃើញ មានជំងឺទាំងអស់ហ្នឹងអាចតាក់ទងមកលេខនៅក្នុង page នឹងបាន096 41 10គុត800។